រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាបានដាក់ចេញនូវគោលបំណងប្រកបដោយការបដិញ្ញត្តិខ្ពស់សម្ដៅបញ្ចប់បញ្ហាចំនួនទឹកលិចរាជធានីភ្នំពេញក្នុងរយៈពេល5ឆ្នាំតែជាច្រើនខែមកនេះភាពបដិញ្ញត្តិទាំងនោះបានសម្រេចបានអ្វីខ្លះហើយអប្សរណេតនៅមេសិករិចរិកាភាពបដិញ្ញាចិត្តប្រើប្រាស់រយៈពេល5ឆ្នាំរបស់រាជរដ្ឋាភិបាលដើម្បីបញ្ចប់បញ្ហាទឹកជំនន់លិចរាជធានីភ្នំពេញត្រូវគេឃើញថាបាននឹងកំពុងអនុវត្តតាមគម្រោងដាក់ចេញគួរឲ្យកត់សម្គាល់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាបានដាក់ចេញនូវគោលបំណងប្រកបដោយការបដិញ្ញាចិត្តខ្ពស់សម្ដៅក្នុងការឈានទៅបញ្ចប់បញ្ហាទឹកជំនន់លិចរាជធានីភ្នំពេញនៅក្នុងរយៈពេល5ឆ្នាំសម្ដេចថប្តីហ៊ុនម៉ាណែតបានសរសេរក្នុងបណ្ដាញសង្គមជាផ្លូវការថាសម្រាប់រយៈពេល5ឆ្នាំដើម្បីបញ្ចប់និងកាត់បន្ថយបញ្ហាប្រឈមទឹកជំនន់ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនោះរដ្ឋបាលរាជធានីបានរៀបចំចំនួន50គម្រោងសម្ដេចថប្តីបានថ្លែងថាបច្ចុប្បន្នគម្រោងចំនួន13បាននឹងកំពុងអនុវត្តក្នុងតំបន់ដែលងាយរងគ្រោះដោយការលិចលង់ជាងគេរួមមានតំបន់ជុំវិញស្ថានីយ៍បំទឹកលូ5តំបន់ជុំវិញស្ថានីយ៍បំទឹកបឹងទំពុននិងតំបន់ជុំវិញស្ថានីយ៍បំទឹកបឹងត្របែកជាដើមការអនុវត្តគម្រោងទាំង13នោះបានផ្ដោតលើគម្រោងពង្រីកស្ថានីយ៍បំទឹកឲ្យបានធំជាងមុនរួមមានស្ថានីយ៍លូ5និងស្ថានីយ៍កប់ស្រូវគម្រោងសាងសង់សំរងសំរាមនៅបឹងត្របែកការដាក់លូបុកស៊ីផៃនិងការស្ដារប្រឡាយមេជាដើមរាជធានីភ្នំពេញជាពិសេសតំបន់ដែលស្ថិតនៅតាមទីទំនាបមួយចំនួនតែងជួបប្រទះនឹងទឹកជំនន់លិចលង់មិនសូវខកខានឡើយជាពិសេសក្នុងរដូវវស្សាដែលមានភ្លៀងធ្លាក់ច្រើនប៉ុន្តែរាជរដ្ឋាភិបាលអាណត្តិទី7បានបដិញ្ញាបញ្ចប់នៅបញ្ហាជំនន់ទឹកលិចលង់ក្នុងរាជធានីភ្នំពេញនៅក្នុងរយៈពេល5ឆ្នាំសម្ដេចថប្តីហ៊ុនម៉ាណែតបានសរសេរបញ្ជាក់ក្នុងបណ្ដាញសង្គមថាគិតមកដល់ពេលនេះគម្រោងទាំង13នោះត្រូវបានអនុវត្តសម្រេចបាន6កណ្ដាលសញ្ញា 5% ហើយដោយអាចរំដោះទឹកចេញពីតំបន់បឹងត្របែកបឹងកេងកងម៉ងដយ៉ាល់ប្រលានយន្តហោះបឹងទំពុននិងតំបន់ផ្សារដាំគោសម្ដេចបានបន្តថាបន្ថែមពីនេះរដ្ឋបាលរាជធានីភ្នំពេញក៏បានត្រៀមបញ្ចេញគ្រឿងចាក់ធ្វើការកាយប្រឡាយតាមបណ្ដោយផ្លូវជាតិលេខ3ឲ្យបានធំទូលាយនឹងមិនអនុញ្ញាតឲ្យមានការកាយដាក់លូតូចៗខុសស្តង់ដារបច្ចេកទេសឡើយដែលវានឹងនាំឲ្យស្ទះផ្លូវទឹកដែលបង្កឲ្យមានការលិចលង់ដោយចំនួនទឹកភ្លៀងសម្ដេចថប្តីបានសរសេរថាគណៈរដ្ឋបាលរាជធានីភ្នំពេញបាននឹងកំពុងរៀបចំទប់ទល់នៅខាងក្នុងក្រសួងធនធានទឹកនិងអតនិយមក៏កំពុងរៀបចំនៅផ្នែកខាងក្រៅប្រុងដើម្បីទប់ស្កាត់បរិមាណទឹកហូរចូលរាជធានីតាមទឹកស្ទឹងព្រែកត្នោតកាលពីថ្ងៃទី14មិថុនាសម្ដេចថប្តីក្នុងការចុះពិនិត្យវឌ្ឍនភាពគម្រោងប្រព័ន្ធរំដោះទឹកនិងពង្រៀងទឹកជំនន់ចេញពីភូមិសាស្ត្ររាជធានីភ្នំពេញបានធ្វើដំណើរទៅកាន់ទីតាំងពាក់ព័ន្ធនៅក្នុងខេត្តកំពង់ស្ពឺខេត្តកណ្ដាលនិងរាជធានីភ្នំពេញផងដែរការងារសំខាន់ៗរបស់គម្រោងដែលស្ថិតនៅក្រៅក្រុងនោះរួមមានការស្ដារស្ទឹងនិងប្រឡាយចំនួន10ខ្សែប្រវែងប្រមាណ260គីឡូម៉ែត្រព្រមទាំងសំណង់សប្បការសរុបចំនួន366កន្លែងក្នុងនោះមានសាងសង់ស្ថានីយ៍បំទឹកចំនួន4កន្លែងបំពាក់ដោយម៉ូទ័របំទឹកចំនួន27គ្រឿងនិងសំណង់ទ្វារទឹកចំនួន1កន្លែងចំណែកការងារសាងសង់សំណង់ទ្វារទឹកនិងស្ដារស្ទឹងតូចប្រវែង51គីឡូម៉ែត្រគឺចាប់ផ្ដើមតាំងពីស្ទឹងព្រែកត្នោតក្នុងឃុំរលាំងចោកខេត្តកំពង់ស្ពឺរហូតដល់ស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលការងារសាងសង់ស្ថានីយ៍បំទឹកសាក់សំពៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញដែលមានសំណង់អាគារកម្ពស់8ម៉ែត្រនិងទទឹង27ម៉ែត្រមានក្បាលម៉ាស៊ីនបំទឹកចំនួន6គ្រឿងការងារស្ដារប្រឡាយព្រែកហូវីមានប្រវែង7កណ្ដាលសញ្ញា2គីឡូម៉ែត្រនៃគម្រោងប្រព័ន្ធស្រោចស្រពនិងការពារទឹកចំនួនស្ទឹងព្រែកត្នោតដែលស្ថិតក្នុងភូមិសាស្ត្រខេត្តកណ្ដាលតាមរយៈការចុះពិនិត្យវឌ្ឍនភាពគម្រោងប្រព័ន្ធរំដោះទឹកនិងពង្រៀងទឹកជំនន់ចេញពីភូមិសាស្ត្ររាជធានីភ្នំពេញកាលពីថ្ងៃទី14មិថុនាកន្លងមកនេះមានការកត់សម្គាល់ថាបានសម្រេចប្រមាណ 76% ហើយសម្ដេចថប្តីបានសរសេរក្នុងបណ្ដាញសង្គមអំពីវនីយោរកកិច្ចសហការនិងការចូលរួមពីគ្រប់វិស័យពាក់ព័ន្ធជាពិសេសប្រជាជនខ្មែរទាំងអស់គ្នាដើម្បីបំបត្តិឧបសគ្គនៅទឹកជំនន់លិចទឹកក្នុងរាជធានីភ្នំពេញផ្លឹកខ្សែក្រវ៉ាត់ក្រុងទី3ដែលបានដាក់ឈ្មោះលោកប្រធានាធិបតីចិនក្រុងនឹងរៀបចំពិធីប្រសិទ្ធនាមជាផ្លូវការរបស់ខ្លួននៅក្នុងពិធីមួយដែលត្រៀមនឹងធ្វើនៅថ្ងៃទី19កក្កដាសប្តាហ៍ក្រោយ
ในไงที่ดับมวยขายการกระดานนี้ไอ้อาเกอรัตตุทำไมในสาธารณรัฐประชาธิปไตยกึ่งลุกว่างเหมือนบ้านนั่งรถในคาทิกากระทรวงสาธารณการในปัจจุบันลุกล้ำสิเดนินบ้านจบปีนัดเมื่อติดตั้งเตรียมมาเรียบจับปิดที่ประเทศเดนิมชุมพลหมอฮาวิทัยซีจุนปิงนุได้เชื่อจำนวนแรงปฏิเสธปีร้อยเจ็ดสิบใบลิ้นดอลลาร์นั่งรถท่าพิบาลจัน มหาวิทยาลัยซีจินปิงได้เป็นประวัยห้าสิบใบกิโลเมตรเลือดสันทึงฉลองกัดดับบันในเรทเนปนอมปิงนังแคดกันดั้งแต่บัตรบาการะทานสร้างสร้างขนมแคมอัครราชนำปีป้อนดับประบุการสร้างสร้างเมื่อระยะเปิดบุญชนะมหาวิทยาลัยซีจินปิงนี้แต่บัตรสัมโพชิพลกาการปีทั้งไงติดใบเสียห้าชนะปีป้อนมาภัยใบมหาวิทยาลัยซีจินปิงในเพลิกไซกระบัดกรองตีใบนี้บัตรสร้างสร้างสเปนอัครฉลองกัดจำนวนบุญกันไหล สังสเปียนฉลองกัดตนเล่จำนวนปีกันไหลนังสังสเปียนประวัยบัดชมนังคล้ายจำนวนประมุ่ยกันไหลนังลูกกระปรเพชรมือระดับใบกันไหล